Trời ơi, cảm sợi ơi, Lancelot à. Phải quay quay được bay nè má, ngoài pin nè má nè. Phải pin nè má nè, bạch ơi bụng đi, trôi ấy nè. Ờ, con ngốc này. Sky Pro lock sniper. Trời ơi, Sky Pro lock sniper đi. Tốt, bro, ôi, lúc tao mua rồi. Trời mà Lan ơi, đừng cà cho mấy nha. Tôi lo mày mình. Trời mà mình là on à, ghé mày giờ mày nằm mấy nha. Ông mày mà skill chẳng mạnh. Trời mà skill chẳng mạnh chẳng mấy nha. Em mấy liên nhằm skill skill, đã lên xa tổ. Call it. Tập đôi sky với mày rồi, hả? Tập đôi sky với mày rồi. Ok. Mà chúng cho quê muối là trên sấy. Trời. Mấy nhà lên luôn vào là đây luôn đó. Lấy cái đây pro rồi. Quay sky muối tay thằng này, ấy trời. Bà nó quay cái cái. Ừ, mày surrender cho anh thôi nhé. Trời. Bây giờ chẳng biết. Anh surrender đâu. Anh khoái nhé. Anh ấy nhỉ. Dạ anh. King surrender. Kia này, kia này. Kia này. Đẹp anh nha. Đẹp anh nha. Kia này. Thọc kèm điên. Thằng ơi. Kia này thọc được đi đó. Anh phát xa rồi đó. Cái này phát xa ra anh đi. Đi ơi, thôi ơi. Lên đá đây mà. Lên nhà lên cho thao về, lên nhà lên cho thao về. Lên đá. Cho thao bạp coi. Trời chứ mày ơi, mà skill đánh bạn. Trời cho mang pra skill lại không? À ơi, thú sôn bắt lại. Chơi bọt đó là. Chơi anh đây. Chơi mình đứng đi. Chơi anh chơi như thế này. Ôi. Nó chơi như thế này sắp chật. Ôi my god. Tốt ôi nụ ta thế này. Phải tránh cho em là chẳng ơn này. Mà thật chẳng đói là đòi cái xì rỡ đó. À mẹ này vừa đòi tới là cho cái xì rỡ đó. Cho cái xì rỡ đó. Cho cái xì rỡ đó. Chơi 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 chơi. Ừ cái này đang cho cái xì rỡ. Cái này đang. Ôi trời ơi không chơi mà hơi đọc anh. Ừ thọc cái mà đi anh. Chẳng thế nữa. Chẳng có bọn bia ấy mạch à. Chẳng có bọn bia ấy mạch. Ai xin bán cho cái xì gì mới. Trời đất ơi, anh mát á. Ê, xin bỏ anh đã trôi cái xí này quá. Anh nhận liền. Anh trôi kìa mày. Anh thò ra rồi chứ mấy. Anh thò ra rồi mấy. Anh xin bỏ anh trôi kìa. Đây. Cho nên làm sao mà tránh cái trôi mà này. Ừ. Ai lo mấy mày chấm ra kia coi thì khó ngốp đấy ai lo mấy ạ. Coi chùm hai thì khó ngốp đấy.
ឆ្លាយណាទុយអើយអើយតាយីសាយីសាយីសាយចាញ់ចុយម៉ៃមកណៃរត់ចាប់ចាញ់គេសុខួរចាញ់ចាញ់ឯងអញទៅចូលប៉មចុយមកឡើយណោមរ៉ាអើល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 ើចុយឡៃសាយឯងចាញ់គេបានឡើយណៃដែរណោរត់ទៀតធ្វើ caster ID វាយមួយស្មើគេដែរមកចុយអើមិនដាល់ហើយស្វាយចាមកនេះអញចាល់ឡាអញចាល់លេងអាគួយមកមកក្ដីលើលោកវីមួយស្មើអីហេខ្ញុំចូលប៉មមកទេហ្នឹងនិយាយច្រើនទេខ្ញុំចូលប៉មមកទេឡើយតែខ្ញុំមកតែខ្ញុំមកពីរអត់អើយចូលមកអើបើខ្លាចចាញ់ចូលមកទៅចូលដកអប់ហេរ៉ូគេអីអាលើអាទៅដល់លើអេអីមកស៊ីបាញ់យកទៅងាប់ទីអីមើលអីមកស៊ីបាញ់ណាយកទៅងាប់ទៀតចៃចៃទៅងាប់ទៀតហេរ៉ូចាគេមានចៃលៃសាយមិនចៃឯងឆ្លាតជីរអត់ទេវាស៊ីបើអញអញទៅងាប់ទីអញទៅងាប់ទៀតអីអើយម៉ែមានមកខោហ៎គេអីត្រាត់ខ្លាំងខ្ញុំស៊ីបើស៊ីបើទៅងាប់អូអញចុយចុយចុយលេខស្អីបែបណាស៊ីបើឲ្យទៅងាប់ចឹងហ៎អេយកបានស៊ីបើមិនស៊ីបើអញខ្ញុំខំបាញ់អូចុយមកឲ្យចាញ់ទៅឡើយហើយខ្ញុំបាច់ក្តីក៏បានដែរគេអត់មានត្រូវការក្តីទេអាយរត់ចូលប៉មដែរហ្នឹងកាលវិញរត់ឲ្យតែឈីដើរដើរចូលប៉មមិនក្បាលណាតាមអូចុយម៉ែអើយអាចូលទៅផ្ទះអាចូលទៅផ្ទះអីយ៉ាឆើក្រំដើរឆើនេះចុយម៉ែមកជួយខ្លួនទៅផ្ទះមួយស្មាតែយ៉ាងបីអីមកអីទីមកឌូបណ្ដោយហ្គេមចាញ់បណ្ដោយប្រូអាប់អើយគេហៅអានខមមិនទេអានតាប្រូអស់ចាញ់អានតាបាត់ហើយហាហាបងមនុស្សអឺវិនធីមនឹងឲ្យ100ស្តារអូនេះប្រូកូរ៉ូណាប្រូកូណាគាត់ថាវិនហ្គេមឈ្នះនឹងហ្គេមនឹងឈ្នះ100ស្តារទៀតឲ្យយកគ្នាយើងឆាឡេនអញ្ចឹងមកមនុស្សក៏មានទឹកចិត្តក្នុងការយកចេញជំនះយើងអូខេ10ស្តារបងណាពីប្រូឈឹមដាវីតបាទស្អែកប្រឡងឆောင်းមាសមានអារម្មណ៍ថាភ័យឲ្យលញោផ្លោះឲ្យបងមនុស្សចង់ប៉ះគូតគេចាអញ្ចឹងមកបាទអរគុណចាស់ជីងជីង10ស្តារបងណាបងមនុស្សហាបាត់អូនណាមិនទៅអញ្ចឹងវិញជីងជីងឡៃនេះអូខេយកតការទិញជាមួយនឹង IT មួយសិនគណៈពេលដល់ផ្លូវវិលដូចមិនសូវស្រួលអាយយអាយយ៉ាកាត់តស្គីលមួយប្រូមិនបានឡំទេកាលនេះមានការអន្តរកម្មអូ Red Bull របស់ខ្ញុំបាទណូហេតុបីគាត់ធ្វើការមកបំផ្លាញ Red Bull របស់ខ្ញុំអញ្ចឹងឡៃនេះ Red Bull នឹងគឺជារបស់ខ្ញុំទេហេតុបីហេតុបីធ្វើនឹងដាក់មនុស្សគេមិញអូណូណូ Red Bull នេះគឺជារបស់មនុស្សទេអបិកធ្វើចឹងបាក់ដាក់មនុស្សអូ my god ហើយបិកទៅធ្វើចឹងបាក់មនុស្សវិញមនុស្សគេមិញគឺត្រូវការដាច់ដាច់បើនេះដាច់ខានតែម្ដងអូយើងឲ្យទៅមកខ្ញុំបន្ទាប់ពីខ្ញុំរើបានយក red bull មួយហើយគាត់អាចនឹងធ្វើការ AOK មែន AOK មែនហៀងបន្ទាប់ពីខ្ញុំធ្វើការយក red bull មួយគាត់ក៏បានធ្វើការ AOK តែម្ដងជាមួយគ្នាខ្ញុំផងដែរដល់កមកបាទគេបដាយូរណាស់បាទអូអូយមិនងាយជាជាមួយ skill មួយពីនោះមិញអត់ទាន់ធ្វើការចូលវាយទេខ្ញុំជួយខ្ញុំអត់ skill ដដែលគ្នាអូយ my god brother មានការអន្តរាគមន៍មកគ្នាខ្ញុំជួយតែហើយបែរក៏មិនដាជាមួយខ្ញុំទុកឲ្យមនុស្សមិញនៅម្នាក់ឯងក៏ដោយគេដែរសារការជួយសារក្នុងអារាមរឿងតែម្ដងជួយខ្ញុំបងណែអរគុណចាស់មិញ20ស្តាប៉ុណ្ណេះពីសេតភ័ក្របាទគុណចាស់សេតភ័ក្រ20ស្តាប៉ុណ្ណេះអឺ Prod Denzo top Facebook 3ហ្នឹងហើយបាទ Prod Denzo គាត់ top Facebook 3តែម្ដងកាប់ស៊ីម្ដងអូខេបាយ Prod Denzo top Facebook 3វិញណែនទេបាទគ្នាខ្ញុំទៅវត្តភ្នំទីដែរជាមួយខ្ញុំបងណានេះជួយជាមួយ skill មួយជួយរបស់ស៊ីសលៀនចាប់ជាមួយ skill តែខំចេញទីហើយតែស៊ីសលៀនហេតុបីក៏គាត់កាច់ម្លេះដេញវាយខ្ញុំមុនគេតែម្ដងអូអូខ្ញុំត្រូវការទៅថយសិនអត់ទៅនៅទេយើងលេងជាមួយលូកាសសោះជាបន្តិចបាននឹងជាចំណៃរបស់មនុស្សដែរទេអាយ៉ាផ្លូវមែនណែនបាំងវ៉ាបាយវើលបាយវើលគ្នាខ្ញុំបាយវើលបាយវើលបណ្ដោយអូខ្ញុំហើយអាលូកាកាប់យកតែម្ដងជាមួយលូកាប៉ុណ្ណេះដាក់ជាមួយអាទិវិតមួយវិញទៅកាត់ថយសិនអូ my god ហើយបើគេទៅជាមួយនឹងវិញ hello លូកាកាលនេះជា skill មួយហើយមិនទៅចឹងមែនអាលូកាហើយបើគេក៏លេងស្លុយម្លេះលូកា hello លូកាហើយបើគេស្លុយម្លេះលូកាមនុស្សគេមិញមិនមែនជាតំណែងទេណា brother ហើយបើគេចូលមកកាប់មនុស្សគេមិញក្នុងប៉មអញ្ចឹងបាទហើយផងណែទៅជាមួយអាទិវិតមួយសិនលបងគ្នាខ្ញុំក៏កោដល់កម្រិតកំពូលហើយគ្នាខ្ញុំឯនេះអូគ្រីខ្ញុំក៏កោតដល់កម្រិតពូលហើយខ្ញុំលុយស្មើគ្នាជាមួយហៃខឺតបងណាអានមានហានិភ័យបងណាគណៈពេលហៃខឺតមានបាទហៃខឺតមានយ៉ាងមានហានិភ័យទាំងអស់គ្នាបាទកុំឲ្យហៃខឺតមានបាទជាមួយហ្គេមនេះអាយយមនុស្សមិនត្រូវឆាឡែនផងជាមួយហ្គេមនេះបងណាអូយ៉ាងម៉េចយើង
អញជាចំណៃរបស់មនុស្សមិញតែជាជាមួយ skill មួយអាចមានមួយពងយកបានមួយខៀបប៉ាំងដាច់បាត់ហើយធ្វើការដាក់ថយពីនៅមិញអូខេជាការ refund ខាងគេតែម្ដងយកទៅការទៅក្រោមម្ដងសិន brother ដូចជាមិនសិតសួរក្រោមមានការវាយគ្នាសោះជាបន្តិចប៉ុន្តែមើលទៅដូចយកអីទេយកទៅការវាយយកជាមួយ red boom សិន brother ជាមួយ game នេះអូយើងរៀបមួយខាងគេមិនខ្ញុំឃើញហែកគឺចង់ហែកគឺគាត់ជាតវាយជាមួយនៅ red boom តែម្ដងបងមនុស្សចោល block វាចាំធ្វើបានមនុស្សមកញ៉ាអូខេខ្ញុំទៅកាន់បាយមួយសិនយើងយកជាមួយ Redbird មួយសិនជាមួយ game នេះខណៈពេលយើងលេងជាមួយ hacker លុយច្រើនទេជាមួយ hacker ប៉ុន្តែធ្វើឲ្យមានការបារម្ភដល់មនុស្សគេវិញទៅដល់ជាមួយ hacker ប៉ុន្តែមនុស្សគេវិញមិនអស់ចិត្តជាមួយការជួយទៅដល់នៅពេលកាន់បាយ hacker មួយសិន Hello hacker ឲ្យនេះផងដែរខណៈពេលទៅគាត់ជាមួយការរត់តាណារបស់ hacker ជាមួយ skill មួយមនុស្សគេវិញចាក់ទៅពេលមួយបានដៃប៉ាំង Bible អាយយកយើងជាមួយការយកបាន hacker early game ពិតពិតធ្វើបានអស់ទេញ៉ឹងយើងយក hacker ឲ្យដាច់ early game ចឹងទៅគឺយើងអែមតែម្ដងជាមួយ game នេះអូខេបើដល់គ្មានបញ្ហាយកទៅថតមួយសិនពីមនុស្សគេវិញតែម្ដងបាទខ្ញុំមិនទាន់ធ្វើការតបាញ់ខាងលើទេអាលូកាតបជាមួយនឹងរបស់អាសុនសិនទៅបាទសូមបង្ហាញទៅថតមួយសិនអរគុណចាំអប់ស្តាមកណៃពីប្រូទីមរុសអរគុណចាំទេប្រូទីមរុសដល់ស្តាមកណៃបាទអូយើងមកយើងទុកគ្នាសិនទៅបាទខ្ញុំមិនទាន់ធ្វើការចូលទៅដល់លើការវាយទេបាទ sorry ផងពីបញ្ហាបាទជាមួយហ្គេមនេះអូខេដល់ថតមួយសិនពីមនុស្សគេវិញតបបាទវាយលើវាយលើទៅដល់កុំទុកឲ្យយប់យូរសិនចាំបាទអូខេបាទខ្ញុំណៃជាជាមួយ skill មួយរបស់គេមិញអាចមានមួយភងយកមកគៀសិនពីរបស់គេមិញដល់កមកបាទពេលអញ្ចឹងស៊ីពេមនុស្សបាទនេះអូខេពេលអញ្ចឹងស៊ីពេមនុស្សអត់ឲ្យមនុស្សមិញគៀសោះបាទអូយើងលេងតែមួយគ្នាខ្ញុំផងដែរដូចមានការដាច់តែម្ដងក្រៅពេលរបស់មីយ៉ាខ្ញុំស្បៃតែម្ដងយើងហ្គេមនេះផងដែរអូយមែនយើងតែងលេងវាយគ្នាខ្ញុំដល់ក្នុង form sanction មួយទៅកាលថយស្មៃយកមួយរបស់មិញទៅកាលរត់សិនកន្លែងនេះខាងគេពុតកាវាយយកជាមួយបើតែម្ដងជាមួយនឹងបង hacker នេះមិញដែរអូដូចមានការបាត់ម៉ែតែម្ដងយើងតើបាត់ម៉ែខាងគេនៅទីណាទៅអូបាត់ជាមួយអាចមានមួយលោកចូលដល់វាយមួយរបស់មិញមែនទេបាទជាជាមួយ skill មួយ object ទេចាក់តែមានមួយរបស់មិញព្យាយាមការរត់ទៅណាបាទជាជាមួយ skill មួយប៉ាំងបាយបើបាទអូអូដេញវាយខ្ញុំតើក៏មានមីក្រូក្រន់ទេក្នុងការដេញវាយខ្ញុំបាត់ដែរសោះជាបន្តិចតែម្ដងធ្វើការដាក់ថយក្រាពីមានការជីកដល់ជួលខ្ញុំដែរទេបាទធ្វើការដាក់ថយរុសិនពីមនុស្សគេមីងអូខេហែកគឺ file របស់ខ្ញុំ2 kill ហើយជាមួយហែកដែរអញ្ចឹងហ្គេមនេះនៅសោះថាស៊ីសលៀនទេតើស៊ីសលៀនអញធ្វើការ farm stack បានងាយស្រួលទេជាមួយស៊ីសលៀនបាត់ដែរយកទៅការទៅរុសិនយើងចាក់ជាមួយ skill មួយក្រាពីស៊ីសលៀនជាមួយការវាយយកតែម្ដងខ្ញុំអាចធ្វើការ shooter មកតង់ទៀតបានទេដើម្បីការវាយស៊ីសលៀនញាធ្វើការដាក់ថយចាក់ជាមួយ skill មួយផងដែរអូខេស៊ីសលៀននេះស្បៃហើយស៊ីសលៀនប៉ាំងដាក់ទៅមួយពងដាក់ថយមួយសិន unstoppable អាយយោយើងធ្វើការបត់ជាមួយ hero carry គេចង់ខ្ទេចទីហ្នឹងញ៉ឹងតែយើងឥឡូវទៅជាមួយលំបងជាមួយនឹងបងអាស៊ីតែគាត់ចង់ធ្វើការជីកចានតាណាជាមួយបងអាស៊ីបងណាជាមួយ skill 10 kill ពីមនុស្សមិញ49 10អាយ៉ាហ្គេមនេះ6 kill ហ្នឹង6 kill ណាបងអាស៊ីអាយយើប្រូសាផូសមនុស្សវិញ6 kill ណាប្រូសាផូសបងមនុស្សសំលេងពីរោះដូចពូហនគេយកចេះចាំងមកបងអាស៊ីចេះធ្វើបានមនុស្សមកបញ្ចូលមនុស្សវិញចឹងមនុស្សមិនហ៊ានទទួលអីគ្នាអើអូយើងឥឡូវទៅផ្លូវមីឡែដូចមានការអន្តរាគមន៍ទីរមីណាក្រៅពីមនុស្សវិញទៅការទៅសិនវាយមួយពីមនុស្សវិញជាការជា skill បន្តទៀតអូខេយើងឥឡូវទៅមកខាងលើអូខាងលើដែរមានការអន្តរាគមន៍ទៅ200អូយើងមានអាលូកាតកាប់ជាមួយនឹងរបស់សុនខងទាំងនោះមហាទេសសំមេតតើអាចការវាយបានទេខ្នាតពីគាត់ប្រែកឡានជាមួយនឹង3 4សមុលរបស់គាត់អាចការវាយបានទេជាមួយនឹងមហាទេសសំមេតផងដែរទៅការដល់ថយចំណងឲ្យនេះជាជាមួយ skill មួយរបស់មីងយកបានមកឃើញទាំងនោះក៏ like word នេះទេបាទអូខេយើងលេងក្នុងក្រោមក៏មានការដាច់បងជីវិតដូចគ្នាផងដែរជាមួយក្រោមហើយគិតក៏បានតែបើណាហើយគិតហើយគិតមកទៅបានរៀបបើយើងធូរធមមានការកាត់មកចាក់ជាមួយ admin ពីមនុស្សមិញយកទៅថលលឿនតែម្ដងពីបណ្ដោមកដែរអត់ຕົកយូរទេគណៈពីយើងលេងទៅមើលជាមួយលបងហើយគិតខ្ញុំគិតថាអត់ទាន់វាយយកជាមួយ driver ទេអូអត់ទាន់វាយមានយើងអត់ទាន់វាយមានហើយគិតចឹងអាចជាការល្អបងមនុស្សមិញយើងជាមួយហើយគិតផងដែរលើនេះហើយគិតកំពុងធ្វើការទៅវាយយើងជាមួយនឹងលបងបើផងដែរនេះខ្ញុំត្រូវការទៅសិនដើម្បីការវាយគាត់គណៈពីគាត់កំពុងធ្វើការលោតចូលទៅដល់ hello ហើយគិតមកធ្វើវាយទៅគាត់ធ្វើវាយអូ my god bro ចាក់ជាមួយ admin មែនទេបាទ admin មួយមនុស្សមិញជាជាមួយ skill ផងដែរគណៈពីស្មៃយកមួយទៅការថយឲ្យយកមកហៀងខាងគេគាត់ធ្វើការលូនដល់បូសលែនវាយមនុស្សមិញទេម្ដងបាទអត់មានអ្នកជួយទេអូ my god ខ្ញុំអត់យល់ what អូអត់មានអ្នកជួយលោតចូលមួយតែមិនអាចការវាយបានដោយសារតែបូសលែនបញ្ញាក៏ដោយ bible ហេតុបីក៏មិនជួយមនុស្សគេមិញហេតុបីក៏ចូលទៅងាប់ស្លុយអញ្ចឹងបាទបើជួយមនុស្សគេមិញមិញទៅអឺដល់កតែម្ដងគ្រីយើងហេតុបីក៏មិនមិញមិនជួយមនុស្សគេមិញយើងក៏លេចទៅជាមួយមីយ៉ារបស់ខ្ញុំ4 kill បាត់ទៅហើយមិនបាន kill អ្វីទេមីយ៉ារបស់ខ្ញុំហ្គេមនេះហើយបងមនុស្សវិញថ្ងៃបងមនុស្សខ្ញុំលុប ML ចោលហើយដោយសារខឹងលេងលេងអាម្លាំង credit អូយបាទអើយ credit នឹងគឺតោះយើង online មួយអាទិត្យពេញបាទអើយអូយើងលេងទៅជាមួយខាង enemy កំពុងទៅការវាយយកជាមួយបើបងខ្ញុំសុបាយមែនទេបាទយកបើបងខ្ញុំបានស្រេចបាត់ហើយអូ my god តើគ្នាខ្ញុំនៅទីណាហើយបែរក៏តែខ្ញុំគាត់ធ្វើការទៅដោះដល់ដល់ចឹងទៅអីទៅតែខ្ញុំបងណានេះតែខ្ញុំក៏ដល់ចឹងទៅអីអូ my god bro បើ game នេះបើគាត់ដល់ខ្ញុំខ្ញុំជួយស្គីលខុសបាត់ហើយគេនេះបើសិនតែងរបស់ខ្ញុំក៏ដើរក៏ដើរជាមួយខ្ញុំតាំងតិចមកគឺល្អបាទចាក់ជាមួយមួយនឹងមិញយកបានមកឃីតែម្ដងលោកជួមួយដាក់ជាមួយអាចមានមកបាទវាយយោតែម្ដងបាទផងដែរកំទួយយប់យូរសបិនច្រើនយកបានដល់មកឃីតែម្ដងពីនឹងមិញកាប់ជាមួយសៃឡែនមួយឈីមកាដូចវាយជាមួយខ្ញុំផងដែរអាយ៉ាមែបាទមកឲ្យបាទឥឡូវនេះជាជាមួយស្គីលមួយឃីលីងស្ពីជាជាមួយស្គីលបន្តទៀតលោកកាប់មួយដាក់ម្ដាយបាទឈីមកាដូចវាយទៀតមកចាក់ដល់តែម្ដងបាទគ្មានបញ្ហាវាយទៀតមកបាទចាំការទៀតក៏យប់យូរសបិនច្រើនបាទផងដែរជាជាមួយស្គីលមួយនឹងមិញចាក់ជាមួយអាចមានមួយអាយ៉ាបាទឥឡូវនេះផងដែរចង់រតនាបាទឃីលីងស្ពីទៅកាត់ដល់តែម្ដងគ្មានជាមួយហ្គេមនេះបុកបំយកតែម្ដងទៅលឿនតែម្ដងនេះយើងឥឡូវនេះ
អូខេបាទឥឡូវខ្ញុំផងដែរក្រៅពីបណ្ដុំមីងឈើការឈូស្គីលមួយទៀតសិនជាជាមួយស្គីលមួយខ្ញុំត្រូវការថយយកជាមួយនឹងបើក្រៅពីបើគឺមិននៅទេអត់មានបើទាំងអស់ខ្ញុំគាត់ត្រូវការយករ៉េតបើយ៉ាងសុវត្ថិភាពទាំងដល់ជាមួយគ្នាខ្ញុំផងដែរតែយើងលើកទៅមើលជាមួយផ្លូវមានការប៉ាគ្នាទាំងដល់ខ្ញុំធ្វើការទៅដល់រឿងជាមួយក្រេនជឺពីណាថ្ងៃនេះក្រេនជឺអាចជាចំណៃរបស់ខ្ញុំអូដាច់ហើយក្រេនជឺ100លានភាគរយបាយបើក្រេនជឺជួយស្អាតផងក្រេនជឺឯងផងដែរនឹងជួបមនុស្សកម្លាំងហើយបាទឥឡូវនេះពងបាយបើមេខៀនម្ដងជូនក្រេនជឺមួយគ្មានបញ្ហាវាយយកជាមួយឡតលឿនតែម្ដងវិញជួយធោះច្រឡំឡតគ្នាថ្ងៃនេះវាយទៅវាយទៅថោលឿនមកបាទជួយគ្នាម្នាក់ម្ដាយម្នាក់ជើងមកក្រៅពីហ្គេមនេះគឺខ្ញុំបានដល់មួយគ្នាតែម្ដងអូខេយកជាមួយធោះមិនអោយខាងគេយកទេយើងលេងជាមួយ hacker ក៏កំពុងធ្វើការធ្វើហើយក្រៅពីមានការវាយយកជាមួយ red burst តែម្ដងអូអូយមេបាទនេះជាជាមួយ skill មួយវាមានតែម្ដងបាទអូអូយមេបាទជាជាមួយ skill ម្ដងទៀតតែខកបច្ចេកទេក្រៅពីមានការដាក់ជាមួយ atev មកទៀតមួយណាទៅច្បាស់បាទអូអូយមេបាទយកណាយើងមិនអាចធ្វើការជួយដល់វាយបានយើងត្រូវការជា skill មួយវាយគាត់ free ក្រៅពីតែគាត់ជាមួយការរត់តណាបាទអឡូវឡូវឯងមកណែដាក់ប្រគីតែម្ដងអូអូចំណែកយើងគាត់ធ្វើការ flicker រត់តែម្ដងហើយបើគាត់ធ្វើការដាក់ flicker រត់អញ្ចឹងបាទអឡូវឡូវឯងមកណែមកតអីបាទតាមមកធ្វើអ្វីបាទឯនេះជាជាមួយ skill អត់មានមួយពីរបស់មីងប៉ាំងដាក់ប្រគីតែម្ដងពីរបស់មីងមកណែអូខេបាទឯងមកណែជាជាមួយ skill មួយពីរបស់មីងអឡូវឡូវឯនេះមកតអីបាទអូអូតែគាត់មកដារាច់របស់ខ្ញុំតែម្ដងអឺពងអឺពីប្រគីពីរបស់មីងអាយយោខ្ញុំថាមែនមែនគឺយើងអូខេដូចបាននិយាយអញ្ចឹងគាត់មកនឹងដាច់របស់ខ្ញុំគណៈពេលខ្ញុំអស់មណាហើយខ្ញុំត្រូវការប្រឡេងសិនឲ្យកូនចៅបុកប៉មយកតែម្ដងគណៈពេលខ្ញុំត្រូវការសបាយប្លូបសិនយើងហ្គេមនេះអត់ប្លូបខ្ញុំបាក់លេងអញ្ចឹងយើងហ្គេមនេះផងដែរអូខេគណៈពេលមនុស្សមានត្រូវការបាយទៀតសិនជាមួយមនុស្សហ្គេមខ្ញុំពាក់តានតិចបើមិនចឹងនេះមកជះបោះរបស់ hacker គឺទៅវត្តឲ្យយើងតើពាក់រៀងតានតិចយើងមួយហ្គេមនេះផងដែរគណៈពេល hacker ចាញ់សបាយខ្ញុំ2 level តែម្ដងតែយើងលេងតែមើលជាមួយនឹងគ្នាខ្ញុំលោតចូលទៅដល់បាយ hacker មុនទីទៅ brother ចាំការទីកុំយូរសបិនចាំ brother អូអូយមែនយើងលោតចូលទៅដល់បាយមួយតែម្ដងជាជាមួយ skill មួយរឹងមិញ ultimate មួយពងអត់ត្រូវទេ brother ឯងផងដែរគណៈពេលមានកាត់ចាក់ទៅតមអានពីមនុស្សមិញលើជ្រើសនេះផងដែរមិនអោយធ្វើការរួចពីគណៈដៃរបស់មនុស្សមិញទេជាជាមួយ skill មួយគណៈពេលមានកាត់ដាច់បាត់បងជីវិតបាត់ហើយអូខេគ្មានបញ្ហា brother ឯងផងដែរអូខេបាទគណៈពេលមនុស្សមិញពីមានទៅសិន brother ឯងផងដែរជាជាមួយ skill មួយមនុស្សមិញយកបានមកគៀលតែម្ដងលើជ្រើសនេះធ្វើការថយគណៈពេលក៏លេងតែមើលជាមួយខាងគេក៏នៅក្បែរនឹងតែគាត់ធ្វើការរត់ណា ultimate មួយមនុស្សមិញតែម្ដងបាទជាជាមួយ skill មួយយកបានដល់គៀលតែម្ដងពីមនុស្សមិញអូយមេ brother ឯនេះសុំធ្វើការដាក់ប្រយោជន៍ឲ្យ brother សក់ឯណាក្បែរនឹងហើយពេលនឹងផងដែរលែងមានការយកបានមកគៀលជាជាមួយ ultimate មួយជាការបាយយកម្ដងទៀតគណៈពេលខ្ញុំលុតចូលទៅដល់ដាក់ម្ដងអូសល់ម្ដងយកក្រោយតែគាត់អាចធ្វើការបន្តក្តីសង្ឃឹមរបស់គាត់ដែរទេ brother អូខេ brother អូ my god អូខេ brother ឯនេះអូខេខ្ញុំមកឯកការចេញបានគណៈពេលតែគាត់នៅធ្វើការមកដែរទេបាទខ្ញុំមិនគាត់ផងដែរឥឡូវប្រូជាជាមួយ skill មួយរឺមីងទៅស្តាមមែនទេខ្ញុំត្រូវការដាក់ថយសិនមិនគ្មានបញ្ហាបាទឡប់មានការកាត់មកតែម្ដងហ្គេមនេះត្រូវការរួចមួយសិនជាមួយហ្គេមនេះចាំមកឡប់វិញបាទបតែរត់បើមកគេគាត់ខានដែរអរគុណចាំហាប់ស្តាមពីប្រូវិស្នាសិនតូបាទអរគុណចាំទៀតហាប់ស្តាមមកណែបាទកប់សេរីទៀតណោះបាទឥឡូវនេះអូខេយើងចាំលេងសិនប្រូវខាងគេគាត់ធ្វើការមកដល់បាទយកជាមួយ red burst ហ្មង 100% តើរីណាគេខ្ញុំគួរធ្វើការបាញ់ណាគេមុនគណៈពេលដែលស៊ីសលៀនសិតតែ hero ដើម្បីទាំងអស់ចឹងខ្ញុំនឹងធ្វើការជ្រើសរើសមួយតែម្ដងថ្ងៃនេះដាក់ជាមួយ Atev មួយវារឹងមិញអូគាត់ឃើញខ្ញុំបាត់ទៅហើយតែពេលខ្ញុំគ្រូថាតែម្ដងបាត់ទៅជាមួយខ្ញុំផងដែរនេះលើជារីមួយទៅការដាក់ថយតែម្ដងនេះហើយនេះគណៈពេលមានការចាប់ជាមួយ skill មួយវារឹងមិញជាជាមួយ skill ទៀតផងដែរទៅការដាក់ថយតែម្ដងអូអូខ្ញុំជាមួយការរត់តែម្ដងគណៈពេលខាងគេដូចមិនច្រាមទៀតធ្វើយើងមានគ្រូថារីខ្លួនថ្ងៃនេះមានការអន្តរកម្មមកជាជាមួយ skill ម្ដងទៀតវារឹងមិញចាក់ជាមួយ Atev មួយបាយយកតែម្ដងបាត់ទៅលើជារីផងដែរ Hello បងឯងផងដែរ Father អូចាក់ដល់តែម្ដងចាត់ដនមកជះមកជះ4កបិត4មកចាក់គ្នាមកចាក់ខរបស់ hacker ប៉ាំងគឺខ្ទេចតែម្ដងយើងខ្ញុំមិនអាចទៅការរួចមានជីវិតទេប៉ាដើមមិនផងដែរអូនឹងធំមែនប៉ុន្តែយើងលេងមួយគ្នាខ្ញុំគាត់ជាមកការពីតែម្ដងហ្គេមនេះគឺមកឃៀម100 star ផងប៉ាដើមទឹកដៃទឹកផ្លុកនៅបញ្ញាច់របស់គេប៉ាដើមអូយ៉ាងម៉េចឯងមានការលោតជួតដល់ជាមបោមួយ symbol លោតជួតដល់ combo គ្នាបានអស់មែនទេធ្វើការយកបានមកឃៀលវូរីណៃមែនទេប៉ាដើមប៉ុន្តែយើងលេងមួយមានយ៉ាមកខ្ញុំស្បៃទេមានយ៉ាមកខ្ញុំស្បៃទេមីយ៉ាចូលទៅតែមិញមីយ៉ាហ្នឹងអត់ចូលតែម្ដងអឺមានអ្នក fake អាណែបងអត់ដឹងដែរប៉ាដលីថាណាមនុស្សសុំអសារអរគុណច្រើនទៀតប៉ាដអរគុណច្រើន10 star ពួកណែពីឆនចំណានមកហាយបងមនុស្សស្អីមកណែប៉ាដតែហ្គេមចូលស្លុយពីបញ្ញាមកគេម្ដងតែយើងលេងទៅជាមួយ Lord យើងមានមហាទេស្មើបីមួយទុកបាយ Lord ពិតជាអេមែនទែនហ្គេមមុនមានអាសាហ្គេមនេះមានមហាទេស្មើបីអញ្ចឹងមនុស្សមិញពិតជាសំណាងមែនទែននេះក្នុងការ match ពីហ្គេមនេះផងដែរអូខេ match ពីហ្គេមនេះគឺយើងសំណាងមែនទែនគឺយើងជួបតែអ្នកល្អៗតែម្ដងយើងលេងជាមួយជំនាញខាងគេតើគាត់នឹងធ្វើការវាយយកជាមួយបើដែរទេប៉ាដើមមួយសិនណាគណៈពីមនុស្សកមីងវាងវាយយកជាមួយនៅបងមួយស្ពីតមួយសិនអាយ៉ាបើគេវាយហើយគណៈពីមានការអន្តរកម្មជួយទៅដល់ជាមួយការវាយតង់ថែមតង់ទៀតទៀតដល់គេគណៈពីមនុស្សកមីងវាទៅខាងណាសិនប៉ាដើហេឡូខ្ញុំតបពីក្រោយនៅធ្វើការប៉ាប៉ាអឺជូនស៊ីសេលៀនមួយចាក់ជាមួយអាមេតមួយជូនស៊ីសេលៀនឲ្យយកចំរតនាស៊ីសេលៀនថ្ងៃនេះយើងបានមកឃៀលយើងលេងជាមួយជំនាញខាងគេតើអញធ្វើការបិទជាមួយអាមេតជុំដល់វាយខ្ញុំក្រោយទេគណៈពីយើងធ្វើលេងជាមួយជំនាញខាងគេមកឲ្យប៉ាដើហេឡូប្រូវឯងផងណាជិះជាមួយស្គីមួយអូយើងមិនអីដាក់ជាមួយស៊ីសេលៀនមួយទៅការដាក់ថតទេដល់
អូខ្ញុំមកយើងឯនេះដូចគ្រូថាអានទៀតបាទបើគាត់ថយមានសិនទៅបាទយកណាគេថាពីការចាក់ស្វាយមួយពីមិញតែមនុស្សមិញវាយអ្នកក្រោយបាទវាយអ្នកក្រោយទៀតពីមនុស្សមិញចាំដល់បាទដល់ពីគេពីមនុស្សមិញបែបអាបាត់ទៅហើយជាមួយហ្គេមនេះស្រាប់ពេលដល់ឡតមកទាន់ថាពេលដែលយើងអាចធ្វើការវាយយកជាមួយជំនះទាំងដល់ជាមួយហ្គេមនេះផងដែរ Victory បាត់ទៅហើយបាទជាមួយហ្គេមនេះផងដែរអ្នកនាងអូខេចេញជំនះបានហ្គេមទី2តែម្ដងនេះជាមួយចេញជំនះផងដែរមីយ៉ាធ្វើឲ្យគ្រប់គ្នាខ្លាចរអាអរគុណឆានដល់ស្តាមកណៃមកពីបរោឆុនចម្រើនបាទហេឡូស្អីមកណៃប៉ាដឺអូខេ